តោះអញ្ចឹងឥឡូវយើងចូលមកកាន់មេរៀន JSON ដែលបានមកពៀបពេញថា JavaScript Object Notation អញ្ចឹងយើងមើលថាតើ JSON នឹងអីគេតាមពិតទៅ JSON នឹងគឺជាស៊ីនតាក់ឬក៏យើងអាចនិយាយបានថាវាជាប្រភេទ data សម្រាប់ផ្ទុកនិងសម្រាប់ exchange exchange ហ្មងគឺយើងបដូរវាមានន័យថាយើងសម្រាប់ អ euh, <taill thanks> ីម -huh ានតំណាក់តំណងជាមួយនឹង server ចាំណា data ដែលប <hiking> like. <trail> ោះពី server មកកាន់ browser ឬក៏យើងបោះពី browser ទៅកាន់ server គឺយើងបោះជាប្រភេទ data ជាសានហ្នឹងហើយហើយមួយទៀតគេថា we <invece> មានលក្ខណៈ live data interchange format មានន័យម៉េចមានន័យថាវាវាតិចចង់និយាយថាការបោះ data បោះអីគឺវាបោះជាលក្ខណៈតិចអីចឹងទៅថ្លៃហ្នឹងចឹងកន្លែងនេះគេថាម៉េច it's mean javascript object notation លក្ខណៈនៃ JSON ហ្នឹងគឺវាដូចទៅនឹង object នៃ JavaScript ចឹងវាស្រដៀងគ្នាដែរថាយើងដឹងហើយក្នុងក្នុង JavaScript object វាមានឯគេ property មានអីចឹងទៅតែសម្រាប់ JSON វាមានលក្ខណៈស្រដៀងនឹងត្រង់ហ្នឹងដែរគ្រាន់តែມັນថា property ມັນថាអីគឺ JSON គឺលក្ខណៈជា string ទាំងអស់ហ្នឹងអញ្ចឹងបានវាងាយស្រួលថងថានៅពេលដែលយើងបាន data ពី server បានឬក៏យើងបោះដាតាទៅសឺវើអីវាមានលក្ខណៈស្ដៀងអប জেক্ট ដែរអញ្ចឹងទៅអញ្ចឹងដល់ពេលយើងទទួលដាតាពីសឺវើមកយើងអាចនិយាយស្រួលក្នុងការធ្វើការអីមួយអញ្ចឹងដោយសារតែវាមានលក្ខណៈដូចអប জেক্ট យើងណាយើងអាចប្រើ method convert អីទៀតតិចទៀតយើងនឹងឃើញឯងចាស់នេះគេថាម៉េចវាគឺជាតិចឲ្យសរសេរដូចទៅនឹង Java skip object អញ្ចឹងអាហ្នឹងគេហៅគេហៅវាថាអីគេ Java skip object notation អានេះគេហៅថាអើយ JSON គឺ self self describe មានអាវាវានិយាយអំពីហើយវាវានិយាយស្រួលក្នុងការយល់បើស្អីវាបាក់មកដោយ object ការប្រកាសវាមាន key មាន value អញ្ចឹងទៅមួយទៀតវាក៏ជាអីគេ language independent មានអាវាវាលក្ខណៈ language independent មានលក្ខណៈថាចង់និយាយថាអាឡៃហ្នឹងគឺវាមានថាកខ្លួនវារូបរាងវាមកមិនស្គឺជា JSON ហ្នឹងអញ្ចឹងទៅអាឡៃហ្នឹងចាំយើងមើលទៀត ហើយវាងាយស្រួលក្នុងការមើលងាយស្រួលក្នុងការប្រើគេ use as a data format by any programming language វិញដោយសារតែវាមានលក្ខណៈស្រដៀង object ស្រដៀងអ្វីដែរអញ្ចឹងអញ្ចឹងអា program សាមញ្ញៗអញ្ចឹងវាវាទទួល data ជាសណ្ដានហ្នឹងមកវាស្រួលក្នុងការធ្វើកម្មងារសាមញ្ញៗដែរហើយហ្នឹងចុះបន្ទាប់មកអានេះគេថាម៉េចដូរ data ម៉េចបញ្ជូន data ម៉េចហើយទទួលរបៀបម៉េច ចឹង lain ហ្នឹងគេថាម៉េចមាន change data between the browser and the server data can but can only be tịch ចឹងយើងដឹងហីយើងឃើញ website ឬក៏អឺ website ព័ត៌មានមួយចំនួនអីចឹង data ពួកវាគឺសិតតាមាននៅលើ server ចឹងម៉េចមិនសិនជាយើងការការដែលយើងឃើញ website ហ្នឹងវាគឺជា front end ទេហើយ data ដែលវាបានគឺបានពី server វាមកថ្លៃហ្នឹងអាហ្នឹងហើយ data ហ្នឹងគឺ លក្ខណៈវាគឺតិចអញ្ចឹងបានគេប្រាជេសាន់ដោយសារជេសាន់វាមានលក្ខណៈជាតិចអញ្ចឹងហើយវាមានលក្ខណៈដូច object ទៀតបានយើងស្រួរក្នុងការរៀប data យកប្រប្រាស់អីមួយទៅ lain នេះដូចខ្ញុំនិយាយអញ្ចឹងហើយវាងៃស្រួរក្នុងការ convert បើយើងចង់ convert មកជា object យើងប្រើ method វាមកទៅ lain ហ្នឹងហើយយើងចង់ send ទៅ server អញ្ចឹងចេះយើងឃើញអើយមានយើងឃើញ website ពួកមាន video មានអីយ មកអាហ្នឹងមិនសែនមកតើសឺវើហ្នឹងបញ្ជូនដាតាហ្នឹងមកជាតិចដែរមែន។កន្លែងហ្នឹងអត់ទេតាមពិតទៅសឺវើវាមានកន្លែងទុករូបកន្លែងវីដេអូកន្លែងអីចឹងទៅ។ហើយដាតាដែលវាបញ្ជូនមកតិចហ្នឹងគឺគ្រាន់តែជា URL ទៅទេ។ដែលមាន URL ហ្នឹងគឺមាន IP មានអីទៅកន្លែងណានៃវីដេអូហ្នឹងឯង។អញ្ចឹងដាតាដែលបោះមកគឺមិនមែនបោះវីដេអូហ្នឹងមកហ្មងទេគ្រាន់តែបោះ Address URL នៃវីដេអូហ្នឹងមកជាតិចហ្នឹងដែលយើងហៅថាដាតាជាតិច។ processer ហើយនិង parseer វាបោះឲ្យគ្នាវិញមកគឺបានតែតិចទេតាតាវាតោះយើងមើលទៀតចា៎នេះ that might not just converting java script object into json we also can reverse convert thing from json into java script object ចាអាហ្នឹងយើងអាច convert ពី json ទៅ java script object ហើយក៏អាច convert ពីអើយ meriting ហើយក៏យើងអាច convert ពីអីគេ object មកជា JSON វិញដែរឡើយហ្នឹងអញ្ចឹងដោយវិធីហ្នឹងមិនពួក we can work with data as javascript object អញ្ចឹងបានយើងងាយស្រួលក្នុងការធ្វើការជាមួយ javascript ដោយសារថានៅពេលហ្នឹងយើងអាច convert ឲ្យពួក data ហ្នឹងមកជា object ឯហ្នឹងឡើយហ្នឹង passing and translating ចូលយើងបន្តតិច យល់មើលនេះចឹងអានេះពាក់ព័ន្ធជាមួយនឹងអអាសាក់ការប្រប្រាសាក់និយាយគ្រីទេហើយក្រឡៃនឹងយើងក៏អត់មានអីត្រូវតន់យល់ក្រឡៃនឹងដែរព្រោះអីអាពួកមេរៀនអាសាក់ពួកអីដូចកេរីកលំឆ្នាំជំនាន់យើងគឺយើងធ្វើការរីសើដោយខ្លួនឯងហើយសម្រាប់អ្វីដែលយើងនិយាយនោះគឺយើងចូលរីអាក់យើងនឹងប្រើប្រាស់អាពួកចេញសាននៅក្នុងរីអាក់ច្រើនទៅពេលយើងធ្វើការជាមួយ API ចឹងក្រឡៃនេះគ្រាន់តែគេចង់ទៅទីហោថា ដោយកលៃនេះ method គេគឺអីគេ login មាន user មាន password មែនអត់អញ្ចឹងយើងឃើញគេបង្កើត object មួយហើយឈ្មោះថា user object ដែលមាន name ស្មើអីគេ password ស្មើអីគេចឹងទៅកលៃហ្នឹងនៅពេលដែលគេមាន object ហ្នឹងហើយគឺចង់ send ទៅ server អញ្ចឹងដោយសារតើការ send ទៅវាបានតែប្រភេទអីគេ JSON មែនអត់អញ្ចឹងគេមាន method របស់ JSON មួយដែលមានឈ្មោះថា string នេះ signify នឹង គឺយើងធ្វើការ convert ពី object ឲ្យទៅជា JSON ដើម្បីឲ្យគេដើម្បី send ទៅ server បាន lain ហ្នឹងយើងក៏អាអ្វីដែលយើងត្រូវផ្ដោតគឺនេះផ្ដោតកន្លែង method stringify ហ្នឹងអញ្ចឹងយើងមើលមកទៀត chat lot user អញ្ចឹង data ដែលបោះមកគឺបោះមក JSON អញ្ចឹងកន្លែងនេះដែលសារតាឯគេដែលសារតាគេប្រើ library របស់អញ្ចឹងបោះមកកន្លែងនេះគឺវា auto យើងទៅទទួលបាន data ហ្នឹងនេះហើយមិនបាច់ convert ទេ យកလဲ lain ហ្នឹងចង់និយាយថាកន្លែងហ្នឹងយើងមិនបាច់ convert ពី JSON មក object ទេដោយសារតែគេប្រាំងអា sack នេះមានតែវាបានតែបើយើងចង់ convert ក៏យើងអាច convert បានដោយយើងប្រើប្រាស់메소드 chop pass មានន័យថា data ដែលបោះមកជាជា JSON ហ្នឹងយើងចង់ឲ្យទៅជា object យើងប្រើ .pass ហ្នឹងទៅអញ្ចឹងសម្រាប់មេរៀនហ្នឹងយើងអត់ស្ូវមានអនុវត្តច្រើន man ទេគ្រាន់តែធ្វើម៉េចឲ្យយើងស្គាល់ថាអីគេ JSON ហើយ មិនបងយើងត្រូវប្រើវាវាមានប្រយោជន៍អីអញ្ចឹងទៅហើយរបៀបប្រើវាមិនមិនយើងនឹងប្រើវានៅពេលដែលយើងរៀនទី X យកឲ្យ lain ហ្នឹងតចាស់មកដល់ចំណុចនេះចំណុចនេះគេថាម៉េចពាក់ព័ន្ធជាមួយនឹង JSON syntax អញ្ចឹងការបង្កើតអើយ JSON data ជ័យអានិកនៅពេលដែលយើងចង់បង្កើត data JSON អីមួយ syntax របស់វាគឺវាមកជាមួយនឹងមាន name មាន value pair មានមកគូវានឹងយើងត្រូវយើងដឹងហ្អី object property មិនហីយើងមានអីគេឈ្មោះ property យើងមាន value មែនទេចានេះដូចគ្នាអញ្ចឹង when តាវាមកអញ្ចឹងយើងហៅអាអាកន្លែងឈ្មោះ property យើងហៅ name ទីទៀតយើងឃើញតម្រងវាអាកន្លែងហ្នឹងចានេះ data separate by comma មានណាទៅពេលយើងបកកើតហើយមកទីហើយយើងបកកើតមកមាន name .2 value អញ្ចឹងមកនៅពេលបកចាប់វាវាមានក្បៀសមួយ comma មួយមិនយើងចូលទៅមាន data មួយទៀតចានេះ curly brace whole object អញ្ចឹងបើសិនជាយើងបង្កើតជា object យើងបາກ curly brace មកខ្លိုင်းហ្នឹងអាហ្នឹងគឺជា object JSON តិចទៀតយើងទៅមើលឧទាហរណ៍ just swear swear bracket whole array បើសិនជា data JSON ហ្នឹងជាប្រភេទ array យើងដាក់សញ្ញាឃ្នៀបមកដូចយើងបង្កើត array នេះឧទាហរណ៍ឧទាហរណ៍ថាយើងមាន data ធម្មតាទេ data JSON ជា string ឯមួយអញ្ចឹង key value វាគឺវាចំណាំថាមុខនេះគឺជា គេជា name អាក្រោយគឺជា value អញ្ចឹង data view អាមុខនេះយើងមានឃើញ string ជារហូតហ្នឹងហើយជាប្រភេទរបស់វាបើសិនជា object យើងឃើញដាក់តែ username អីទេតែនេះគឺគេបកកាតជាអីគេអានេះគ្រាន់តែជា sample ឲ្យយើងមើលមួយទេឲ្យឡိုင်းនេះ JS name required double quote javascript name don ឃើញនៅឡိုင်းហ្នឹងទៅពេលដល់ក្នុង javascript អា key វិមុខវានេះឬក៏យើងຫາថា property យើងមិនបាច់ធ្វើការ a string ហ្នឹងទេ ច şey ាន die, ិះក្នុងការបង្កើតមួយទៀតយើងឃើញ JSON នេះញៀនបង្កើតរបៀបនេះ JavaScript object មកបង្កើតរបៀបនេះអាហ្នឹងគឺជាលក្ខណៈខុសគ្នារបស់វាចានេះញ័យអានេះញ័យព្រៃក្នុង value must be one of the following in JSON value must be one of the following data type អញ្ចឹងនិយាយថាតម្លៃដែលនៅក្នុង JSON វាអាចមាន ត្រឹមអញ្ចឹងវាមាន string មាន number មាន object មាន array មាន boolean ហើយក៏មាន null ដែរតែតម្លៃដែលនៅខាងទៀតគេនេះ integer skip you can also be function មាន data មាន undefined មានតែខាង JSON អត់មានអាពួកហ្នឹងទេអត់មានជា function អត់មាន data អត់មាន undefined ទេគឺវាមានអាពួកនេះយល់ហើយណាអញ្ចឹងយើងត្រូវដឹងខ្លိုင်းហ្នឹងថា we copy object របៀប method ដោយសារថាពួក json នេះវាបានតែប្តុកព័ត៌មានតើនៃជាប្រភេទអីប្រភេទអីទេវាអត់មាន function ត្រូវធ្វើអីទេព្រោះអីវាជាប្រភេទ data ដែល send ទៅ server វាអត់មានអីត្រូវមាន function អីតែបើ object យើងបើកាត់ object ហ្នឹងវាប្តុកបាននឹង property យ៉ាងអាចធ្វើការអីមួយចឹងទៅខ្លိုင်းហ្នឹងជិះយើងមកមើលកន្លែងនេះតើហ្នឹងអីគេអာ json data hub នេះយើងឃើញហើយ បងយើងបង្ក yes. the ើតជា string ម៉ែយើងយើងដឹងហ្នឹងការបង្កើតជាសានតំបងគឺត្រូវតែមានអីគេ collaborate យើងបើកចឹងមកហើយអាពីមុខមាន string 2ចឹងដែរមកហើយសម្រាប់ boolean ដូចគ្នាគ្រាន់តែដាក់តម្លៃវាមក true មកអានេះតម្លៃជា string យើងឃើញទេវាអាចជា string វាអាចជាតម្លៃផ្សេងផ្សេងប៉ុន្តែត្រូវចាំ name គឺត្រូវអីខ្មែងកៅពីជុំវិញចឹង number បោះតម្លៃឲ្យ number មកតម្លៃហ្នឹង null បោះតម្លៃឲ្យ null hay bản sân địa vi chi object mạch. យើងដាក់មកកន្លែង key view នេះដែលយើងអា JSON name ហ្នឹងស្ទីងចាំមក .2 បើក khiep chi object ក្នុងនឹងមកតង់ទៀតទៅ. Chịch view bịp mạch. យល់ទេ? nâng. ចានេះ array, បែបប៉ុនជាមួយ array ទៅថា key នេះតម្លៃរបស់ JSON employee មានអេសនេះមានតម្លៃច្រើនទៀតយើងបើកមកដែរមក .2 បើក khiep ចឹងយើងដាក់តម្លៃ1 1មកអញ្ចឹងវានឹងคลายជាតម្លៃ array នៃ JSON ហ្នឹងឯងយល់ទេយើងទៅទៀតនេះសិនតាក់ក្នុងការបកកើតវាយើងបើកមកមានណែមានអីចឹងទៅអញ្ចឹងនៅពេលទីទៀតយើងនឹងធ្វើការជាមួយ API សារពួកយើងនឹងរៀននៅ Spring Spring យើងនឹងរៀនធ្វើ API មែនទេយើងរៀនធ្វើរបៀបឥឡូវយើងសាកបើក API មើល យើងនឹងមានពួក API មានអីចេះដើម្បីដើម្បីបោះ data ជា JSON មកឲ្យអា front end យើងដែលយើងរៀនមួយ React ហ្នឹងអញ្ចឹង Spring នឹងធ្វើការជាមួយនឹង database ឲ្យវានឹងរះជា API មករះជា data មកជា JSON មកអញ្ចឹងហ៎អញ្ចឹងទៅពេលហ្នឹងយើងនឹងមិនយើងនឹងរៀនចាប់តម្លៃជា JSON ហ្នឹងមកកាន់ front end website របស់យើងអញ្ចឹងទៅពេលដែលយើងដែលវាបោះយើងឃើញអានេះបោះមកមិនជា array មែនទេ បងវាបោះច្រើនតម្លៃអញ្ចឹងវាបោះជា array មកហើយក្នុង array ហ្នឹងមានអីគេជ័យសានមួយមួយនេះមានអីគេមាន key មាន value អានេះតម្លៃជា string តម្លៃជាអីដូចខ្ញុំបញ្យល់ហ្មងអញ្ចឹងអាហ្នឹងរបៀបអញ្ចឹងអញ្ចឹងដល់ពេលដែល refresh ចេញពី data base មកយើងនេះយើងដែលធ្វើ react ដែលជា front end យើងគ្រាន់តែចាប់ data ពីពួកហ្នឹងមកយើងរៀប front end យើងរបៀបហ្មិចដូចជាចូល tab នេះចេញអីគេចេញអីគេលុបហ្មិចអីមកអញ្ចឹងទៅខ្លိုင်းហ្នឹង ចឹងយើងអាច convert ពួក data ហ្នឹងឲ្យមកជា object មកយើងប្រើ object. អី.ដតអីតាមចិត្តយើងហ្នឹងតែសាយើងបានតម្លៃពួកហ្នឹងឯង lain ចឹងឃើញស៊ីនតាក់វាហ្នឹងមាន name មាន value ចឹងទៅចាំមិនជេសាន object around by curly brace អានេះដូចខ្ញុំនិយាយចឹងអានេះគឺជាលក្ខណៈនៃស៊ីនតាក់របស់វាត្រូវតែមានអីគេអាហ្នឹងជេសាន object ហើយបន្ទាប់មកមិន array ជា key value pair ត្រូវតែមានអីគេ key value មាន name មាន value មានអីចឹងទៅ So a key must be string និយាយទៅគឺ a key មុខនេះត្រូវតែជា string ហ្មងវាអាចអាចផ្សេងទៀតតែកន្លែងហ្នឹងហើយ value ត្រូវតែអីគេ must be a valid json json data type អញ្ចឹងក្រៅពី string ក្រៅពី number ក្រៅពី object array boolean or null គឺវាអត់មានថាបអីផ្សេងទៀតទេមានតែហ្នឹងគឺជាថាបរបស់ json ហ្នឹងយល់ទៅតែកន្លែងហ្នឹងអត់មាន undefined អត់មានអីទេសម្រាប់ json នេះទៀត key ហើយនិង value គឺ make My... separate by a colon ន like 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 it. <like> like like no, like េះយើងឃើញនេះ a key and value ត្រូវតែចុច2ចឹងហើយនៅពេលដែលយើងមានតារាងផ្សេងៗទៀតយើងកបិះមកលហើយល lain key and value are separate by colon hay each key and value pair is separate by comma អញ្ចឹងបើស្ិនជិះមានច្រើនតារាងដោយអានេះចឹងយើងឃើញហើយក្នុងនេះມັນហីគេມັນ JSON map ជិក JSON ចឹងហើយវាមានអីគេខ្លះយើងចាប់មកមានកបិះកបិះកបិះតមកកောင်းមកហើយនឹង Okay. You can access the object the object value by using dot. អញ្ចឹងករណីយើងចង់ access តកាន់អីគេ? Object មែនទេ?ដល់យើងប្រាប់ dot មែនអត់ថ្លៃហ្នឹង។ដល់យើងហ៊ានអដងដល់ពេលយើងចង់ access តកាន់ object អីគេទៅទី data នឹងមានឈ្មោះមានអីចឹងទៅ។ថ្លៃហ្នឹង។ហើយក៏យើងអាច loop through object properties by using for in loop ។ អានេះចេញនៅក្នុងប្រឡងអាណាគេប្រឡងជួប for of for in code គ្នាមិនអីចឹងទៅអញ្ចឹងក៏យើងអាច loop ទៅកាន់ object ដែលយើងទទួលបានហ្នឹង for of in មក user o dia ថែគេបោះមក user ចេះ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 មកអញ្ចឹងមកអញ្ចឹងយើង loop loop ស្រួលវាបានយកอะไรហ្នឹងចាប់ពាក្យប៉ុនជាមួយនឹង JSON file នៅពេលដែលយើងចង់បកកាត់ JSON file យើងគ្រាន់តែដាក់ dot JSON អញ្ចឹងមកអាហ្នឹងគឺជាការបកកាត់ JSON ហ្នឹង ហានេះពាក <p annexing Donald -Meme> ់ព័ន្ធជាមួយនឹងស្តង់ដាទេស្តង់ដានៃ JSON មីមនេះគឺអីគេ Application/JSON ហ្នឹងពាក់ព័ន្ធមួយស្តង់ដាទេហើយអាពាក្យហ្នឹងពីពេញរបស់ឲ្យគេ multipurpose internet main extension នៅពេលយើងចង់ដឹងថាអាហ្នឹងនៃគេយើងអាចចូល link ខាងក្នុងហ្នឹងទៅយើងទៅមើល wiki ហ្នឹងទៅនេះចប់អញ្ចឹងឧទាហរណ៍ខ្ញុំបង្កើតអើយ ហើយយើងបើក file json មួយដាក់ desktop ទៅ data. អីគេហ្មង extension គឺត្រូវ .json ណានេះចាំមើលយើងបានអីគេ data.json ម៉េចនេះចុះនៅពេលយើងចាំបើកដំបូងគឺត្រូវបើក collapsible បន្ទាប់មកមានអីគេមាន key មែននេះមានអីគេខ្លះអត់ទានខ្ញុំដាក់ ID ចឹងទៅតម្លៃបើតម្លៃជា string cứ có lấy dương đại trong màu thì ai mùi chất là tay mới xin tiệt chẳng từ mình kia tiệt lấy name, chụp bí mùi kia trong từ string kia chẳng từ có đại ơi à, chăn đà nhưng mình cái tiệt chăn đơ trong từ từ ច ā នឹងគឺជាការលក្ខណៈបង្កើតជាលក្ខណៈជេសាន ፋйл យើងអាចបង្កើតជាជេសាន ፋйл ចឹងក៏បានយើងហើយយើងធ្វើការអីគេឧទាហរណ៍យើងទុកវា data ហ្នឹងនៅនៅលើអីគេ local host របស់យើងហើយយើងចង់ចង់ get data ពីអាហ្នឹងមកអញ្ចឹងទៅទៅពេលយើងយើងអាច research អា sack ឡើងក៏បានដែរនៅពេលដែលយើងអត់ទាន់ដល់ react អញ្ចឹងក្នុង react ក៏វាមាននិយាយទៅធ្វើមិនេចយើងចាប់ data ពី server មកតាមជេសានហ្នឹងអញ្ចឹងនៅពេលដែលយើងបានរៀន spring យើងនឹងរៀន ធ្វើពួក API អញ្ចឹងមកយើងឃើញ app ផ្សេងផ្សេងឬក៏អីអញ្ចឹងសិតតាគេមាន API របស់គេឯងនៅលើ server តែគេបោះមកជាលក្ខណៈ JSON អញ្ចឹងទៅអញ្ចឹង front end របស់គេគឺគេរៀប data នៅពេលដែលគេទទួលបាន data ពី database មកអញ្ចឹងទៅគេអាចលុបអាចអីតាមចិត្តយើទៅធ្វើ interact មួយ data base តាម API ហ្នឹងអញ្ចឹងធ្វើមិនឲ្យយើងស្គាល់ JSON យើងមានអីគេយើងអាចមាន post មានអីអញ្ចឹងទៅអាហ្នឹងតាក់ព័ន្ធមក data នឹង server ដល់ពេលយើងធ្វើការជាមួយ API វាមាន post ទៅ server ឬក៏ tien ពី server លុប update អីតាមនឹងខ្ល ਾਈ នឹងអញ្ចឹងមានរៀន JSON យើងគឺចាប់ thumb នឹងហើយសង្ឃឹមតែយើងនឹងយល់ពីវាធ្វើម៉េចឲ្យយល់ថា JSON នឹងអីគេ data tab វាម៉េចកាប់បកកើតវាម៉េចហើយនឹងវាមានរូបរាងបែបម៉េចអបញ្ញោយវាម៉េចអញ្ចឹងនៅពេលដែលយើងរៀនអនុវត្តវាហ្មងគឺយើងនឹងធ្វើវានៅមុខជា React ដែលយើងនឹងរៀនទៅទឹកក្រោយ Okay.